ទស្សនិកជនជាទីមេត្រីបើតាមការចេញផ្សាយដោយសារព័ត៌មានAP នៅរុស្ស៊ីថ្ងៃសៅរ៍សប្តាហ៍នេះបានបញ្ជាក់ឲ្យដឹងថាក្រុមហ៊ុនអាមេរិក Pfizer នឹងបង្កើនការផ្តល់ចំនួនវ៉ាក់សាំងបង្ការជំងឺកូវីដ-19ដល់កាណាដាឲ្យបានទ្វេដងឆ្លើយតបទៅនឹងកំណើននៃអ្នកឆ្លងជំងឺកូវីដ-19 នាយករដ្ឋមន្ត្រីកាណាដានៅថ្ងៃសុក្រសប្តាហ៍នេះបានថ្លែងថាក្រុមហ៊ុនអាមេរិក Pfizer កំពុងតែបង្កើនចំនួនវ៉ាក់សាំងបង្ការជំងឺ COVID-19 ទ្វេដងដល់ប្រទេសកាណាដានៅក្នុងរយៈពេលមួយខែទៀតហើយលោកបានប្រកាសថាកាកបាទក្រហមនឹងជួយសម្រួលដល់ដំណើរការចាក់វ៉ាក់សាំងចំពេលដែលមានការកត់ត្រាអំពីរលកនៃការឆ្លងវីរុស COVID-19 បំលែងខ្លួនថ្មីនេះបញ្ជាក់តាមការចេញផ្សាយដោយសារព័ត៌មានAP នៅថ្ងៃសៅរ៍ទី17ខែមេសាឆ្នាំ2021នាយករដ្ឋមន្ត្រីកាណាដាដដែលបានគូបញ្ជាក់ ថាជំងឺឆ្លងរាតត្បាតពេលនេះមានស្ថានភាពអាក្រក់ខ្លាំងជាពិសេសនៅក្នុងទីក្រុងដ៏ធំបំផុតរបស់កាណាដានោះគឺទីក្រុងតូរ៉នតូជាកន្លែងដែលបានបំបីកំណត់ត្រានៅចំនួនករណីឆ្លងកើនឡើងជាប្រចាំថ្ងៃលោកបានគូបញ្ជាក់បន្ថែមថាខេត្តអនតារីយ៉ូបានស្វែងរកជំនួយបន្ថែមទៀតខ្ញុំអាចប្រាប់អ្នកនៅថ្ងៃនេះថាយើងកំពុងតែឈរជើងដោយការដាក់ពង្រាយកាកបាទក្រហមកាណាដាដើម្បីជួយសម្រួលទៅដល់ក្រុមចាក់វ៉ាក់សាំងចល័តរបស់
មន្ត្រីនេះទំនងជាដំណាក់កាលចុងក្រោយនឹងធ្ងន់ធ្ងរបំផុតនៃជំងឺរាតត្បាតនេះហើយប៉ុន្តែលោកបានប្រកាសថាប្រទេសកាណាដានឹងទទួលបានវ៉ាក់សាំងបង្ការជំងឺ COVID-19 ដែលអភិវឌ្ឍឡើងដោយក្រុមហ៊ុនផលិតឱសថអាមេរិក Pfizer ចំនួន4លានដូសនៅក្នុងខែឧសភា2លានដូសនៅក្នុងខែមិថុនានិង2លានដូសបន្ថែមទៀតនៅក្នុងខែកក្កដាជាមួយនឹងការផ្តល់ជូនបន្ថែមខាងលើនេះប្រទេសកាណាដាមានប្រជាជនចំនួន38លាននាក់និងទទួលបានវ៉ាក់សាំង Pfizer សរុបចំនួន25លានដូសរហូតដល់ខែមិថុនាគិតត្រឹមថ្ងៃសុក្រសប្តាហ៍នេះកាណាដាមានអ្នកឆ្លង COVID-19 សរុបចំនួន1លាន1សែនករណីក្នុងនោះមានអ្នកស្លាប់ជាង 23,500 នាក់និងជាសះស្បើយឡើងវិញចំនួន1លាននាក់អត្រាឆ្លង COVID-19 ប្រចាំថ្ងៃនៅកាណាដាគឺជិត 10,000 នាក់